ព័ត៌មានដែលទទួលបានពីខាងខាត់ស្ទឹងត្រែងវិញម្ដងអាជ្ញាធរនៃខាត់ស្ទឹងត្រែងគឺបានបិទផ្សាយជាសាធារណៈនៅឯកសារនៃការវិនិច្ឆ័យជាប់បញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធចំនួន703ក្បាលដីនៅក្នុងឃុំក្បាលរមៀសស្រុកសេសានលោកមិញស៊ីចៃប្រធានមន្ត្រីរៀបចំដែនដីនគររូបនិច្ចកម្មសំណង់និងសរយុទ្ធដីខាត់ស្ទឹងត្រែងនៅថ្ងៃទី14ខែធ្នូនេះបានឲ្យដឹងថាមន្ត្រីបានរៀបចំបិទផ្សាយជាសាធារណៈនៅឯកសារនៃការវិនិច្ឆ័យជាប់បញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនៅក្នុងភូមិស្រែស្រណុកឃុំក្បាលរមៀសស្រុកសេសានចំនួន703ក្បាលដីការបិទផ្សាយជាសាធារណៈនេះពិតជាមានសារៈសំខាន់ណាស់មានរយៈពេល15ថ្ងៃដើម្បីទុកឱកាសឲ្យម្ចាស់ក្បាលដីពិនិត្យផ្ទៀងផ្ទាត់ទិន្នន័យរបស់ខ្លួនមុននឹងចេញបានកម្មសិនលោកបានឲ្យដឹងដែរថាសម្រាប់ឃុំក្បាលរមៀសប្រជាពលរដ្ឋអាចទៅពិនិត្យទិន្នន័យដីរបស់ខ្លួនចាប់ពីថ្ងៃទី13ដល់ថ្ងៃទី27ខែធ្នូនេះដើម្បីជៀសវាងកុំឲ្យមានកំហុសឆ្គងទិន្នន័យដែលអាចធ្វើឲ្យមានផលលំបាកនៅថ្ងៃក្រោយព្រោះការចេញបានកម្មសិទ្ធិនេះមិនងាយស្រួលក្នុងការកែប្រែទិន្នន័យនោះឡើយឯកឧត្តមស្វាយសំអៀងបានលើកឡើងថាការចុះបញ្ជីដីមានលក្ខណៈជាប្រព័ន្ធដើម្បីទទួលបានប័ណ្ណកម្មសិទ្ធិដីធ្លីដែលជាឯកសាររដ្ឋបាលបញ្ជាក់ពីសិទ្ធិជាម្ចាស់លើក្បាលដីនីមួយៗប្រជាពលរដ្ឋដែលទទួលបានប័ណ្ណកម្មសិទ្ធិគឺជាម្ចាស់ដីពេញលក្ខណៈហើយត្រូវបានការពារដោយច្បាប់ម្ចាស់ដីមានសិទ្ធិប្រើប្រាស់អាស្រ័យផលនិងចាត់ចែងដីរបស់ខ្លួនផ្ដាច់មុខនិងទូលំទូលាយកុំឲ្យតែយកដីនោះទៅប្រើប្រាស់ក្នុងបាត់ណាមួយដែលច្បាប់បានហាមឃាត់តែប៉ុណ្ណោះនេះហើយដែលជាអត្ថន័យនៃតម្លៃបានកម្មសិទ្ធិដីធ្លីដូច្នេះប្រជាពលរដ្ឋទាំងអស់ត្រូវបន្តធ្វើអាជីវកម្មឬបង្កបង្កើនផលនិងអាស្រ័យផលលើដីនេះដើម្បីទទួលបានផលដែលកើតចេញពីដីមានកម្មសិទ្ធិស្របច្បាប់ប្រសើរជាងការលក់ដែលអាចទទួលបានផលតែម្ដងហើយនឹងបាត់បង់ផលនោះជារៀងរហូតក្នុងឱកាសនោះដែរឯកឧត្តមស្វាយសំអៀងអភិបាលខេត្តស្ទឹងត្រែងបានផ្ដល់ជួលនៅឯរងាចំនួន50ដល់ប្រជាប្រដ្ឋចំនួន50នាក់ដែលជាអំណោយផ្ទាល់របស់ឯកឧត្តមនិងលោកជំទាវនៅក្នុងឱកាសនោះឯកឧត្តមក៏បានអញ្ជើញបន្តចុះពិនិត្យដំណើរការចាក់វ៉ាក់សាំងដល់ប្រជាប្រដ្ឋនៅមណ្ឌលសុខភាពក្បាលរមៀសនិងបានឧបត្ថម្ភថវិកាមួយចំនួនជូនដល់ក្រុមគ្រូពេទ្យ